រឿងបោះឆ្នោតជាបញ្ហាក្តៅគគុកនៅកម្ពុជាដូច្នេះសូមបងប្អូនប្រិយមិត្តអញ្ជើញស្ដាប់កិច្ចសន្ទនារវាងខ្វាញ់ជួនខ្មែរនៅសហរដ្ឋអាមេរិកក្នុងរឿងនេះដូចតទៅ ប្រជាជនពិតប្រាកដណាស់គណបកប្រជាជនពិតប្រាកដគឺគណបកសង្គ្រោះជាតិបើសិនជាយកគណបកអមេយ៍ថាមកដាក់ជំនួស
ឆ្នោតណាបើសិនជាធ្វើការបានទៅអានឹងវាល្អបន្តែយើងសួរមើលសួរលោកគុកសិក្ខាសួរលោកគំរិទ្ធឲ្យសមាជិកដែលចូលឈ្មោះតំណាងរៀនតាមមណ្ឌលនីមួយនិមួយសុខចិត្តដែរឬអត់ឥឡូវនេះសុខចិត្តសុខចិត្តគឺគេអត់ឲ្យប្រាក់ខែដែរឲ្យដែរនោះណាយើងអាចទៅមកគ្នាចាប់ពីសូត្របងគ្នាយើងអត់មានអីទៅមកហើយលោកសាសនាប្រមាណខែប្រមាណអាទិត្យនេះគឺអត់មានលុយពេកបើតែតែបោះឆ្នោតឲ្យប្រាក់ឆ្នោតទៅមុខព្រះមែនទៅជាការកែប្រែណាស់ទៅមុខមានអភ័យឯកសិទ្ធអាយុស៊ីអាចទៅឯងបានសប្បាយចាស់គិតថាបែបនេះមិនមិនមិនខ្លាបដូរអីទៅខ្មែរនៅទៅបែបនេះដល់ទីឆ្នាំនេះគឺទីទីឲ្យទៅខ្មែរណាអត់បណ្ដោយឲ្យចក្រណាបាសថ្ងៃនឹងការដំណើរទៅសុភិតណាក៏ដឹងថារឿងនេះមិនបាច់ខ្ញុំនិយាយទេណាហើយទៅខ្មែរនេះពេកពេកទៅថ្ងៃនឹងមិនខ្វះទេទេពួកនេះមានមេដឹកនាំខ្វះមានបណ្ដាពួកវិជារិះខ្មែរអត់ខ្វះទេគេមើលឃើញណាជួនទីស្រុកប្រៃអរលីរ៉ែណាកំពុងតែត្រូវដាក់កកាយគ្មានសល់ទេនៅមណ្ឌលគិរីក៏មើលថារ៉ែមានរ៉ែអីដែរអូស្ត្រាលីថាចូលមករកឃើញប្រមាណតោនប្រមាណតោនហ្នឹងឯងជួនមិនចូលមកធ្វើកកាយប្រមាណឆ្នាំហើយហើយយើងទៅសល់ព្រៃទៀតទៅខ្មែរហ្នឹងមានទៅសល់អីព្រៃនៅក្នុងទឹកក៏អស់ទេឈើក្នុងព្រៃទៅខ្មុកឈើក្នុងព្រៃអស់ហើយឥឡូវអាតឡោះទៅទៅរឿងណាតើតែយើងនិយាយទៅវិញលោកប្រាប់ទៅដូចជាដូចខ្ញុំនិយាយថាយើងបញ្ហាទៅខ្មែរវាមានទៅទីណាតែធ្វើឲ្យខ្មែរយើងទៅមុខមិនរួចថយក្រោយវាកើតទីមួយគឺប្រព័ន្ធនយោបាយណាអពព័ន្ធនយោបាយសពថ្ងៃកណ្ដាប់ភាគវិជាជនមានជួនតែពីក្រោយមានអាគោជោបជួយធ្វើជាអញ្ញាកដាលនៅទៀតវាធ្វើតើវាតើរួចខ្មែរយើងវាអាចបោះឆ្នោតដោយសេរីនិងយុត្តិធម៌បានណាអានេះទីមួយណាហើយទីទីគឺអ្នកនយោបាយនយោបាយដែលធ្លាប់គប់អនុយធ្លាប់ស៊ីសន្តោធ្លាប់បាក់ពលនិយមតាំងពីសម័យខ្ញុំបារាំងមកដល់សព្វថ្ងៃនេះណាជារឿងដែលធ្វើឲ្យបងប្អូនប្រិយមិត្តអ្នកប្រាថ្នារបស់ឆ្នោតនៅស្រពិចស្រពិលនៅឡើយគឺរឿងបញ្ជីឈ្មោះខ្មោចរបស់គោជោបបរិវត្តកាឈូកសូមគាំទ្រនិងអរប្រគុណដល់សកម្មភាពរបស់ព្រះភិក្ខុបុត្របុនតេងដែលបានចំណាយប្រកាយពលចុះទៅស្រាវជ្រាវដោយផ្ទាល់ព្រះអង្គដើម្បីបំភ្លឺបងប្អូនប្រិយមិត្តក្នុងរឿងនេះដូចតទៅជាមកពោសាជាថ្មីចំពោះពញ្ញាញោមនៅតាមបណ្ដាញ Facebook ដែលជាបណ្ដាញព័ត៌មានសង្គមលឿនរហ័សទាន់ចិត្តហើយយុវវ័យក៏ចូលចិត្តចាស់ទុំក៏ចូលចិត្តប្រសងក៏ចូលចិត្តសម័យនេះដោយសារយើងបានសិក្សារៀនសូត្រពីព្រឹត្តិការណ៍ជាក់ស្ដែងដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នភាពនេះជាមកពោហើយយើងគិតថាយើងអាចសិក្សារៀនសូត្រពីបណ្ដាញសង្គមនេះបានមិនមែនជាបណ្ដាញ Research តែមួយមុខទេហើយមិនមែនជា Entertainment Networkមិនមែនប៉ុណ្្នឹងទេហើយគឺជាព្រឹត្តិការណ៍សង្គមទួនចិត្តឆាប់រហ័សសម្រាប់ពូហើយជាស្ដែងអាស្វាបានសន្យាជាមួយញាតិញោមនៅតាមបណ្ដាញ Facebook កាលពី10ថ្ងៃមុនថានឹងទៅទៅប្រមូលព័ត៌មានពីឈ្មោះខ្មោចដែលបោះឆ្នោតនៅក្នុងពេលខាងមុខថ្ងៃទី28ខែកក្កដាឆ្នាំ2013នេះយើងឃើញថាមានឈ្មោះខ្មោចដល់ជាង1លាននាក់ដូច្នេះយើងគ្រប់ឬគេថាព័ត៌មានអាស្មាហាក់បីដូចជាហូសម៉ៃតែគណៈ out of that new ប៉ុន្តែទោះជាយ៉ាងណាក៏ដោយអ្វីដែលធ្លាប់ឮឬគេថាណាអញ្ចឹងបើសិនជាយើងធ្លាប់ឮគេប្រហែលជាហូសម៉ៃតិចហើយប៉ុន្តែនេះអាត្មាឃើញខ្លួនឯងទៅមើលដោយខ្លួនឯងជាព័ត៌មានថ្មីសម្រាប់
ក៏ដូចជាអ្នកចង់ឃើញទីជាក់ស្ដែងយើងធ្លាប់ឃើញកាទីតាមអង្គការសង្គមស៊ីវិលអង្គការមិនមានរដ្ឋាភិបាលមានអង្គការនេះហ្វិកមានអង្គការគុំហ្វ្រែលជាដើមគេធ្លាប់យកមកជាឈ្មោះខ្មោចមកធ្វើសវនកម្មទៅយើងឃើញថាមានឈ្មោះមកជាខ្មោចច្រើនមែននោះយើងលឺគេបើយើងលឺគេវាជារៀងយឺនតិចហើយព័ត៌មានរបស់អាត្មាប៉ុន្តែរបស់អាត្មាគឺថ្មីណាអាត្មាព្រោះអាត្មាគិតថាថ្មីដោយសារតែធ្វើខ្លួនឯងមិនបាន โยโปดเมียนปีองค์การเซนเซนเจจอกเตาหนึ่งน้องโดยตัวเองน้องนุ่งได้โดยสารสมัติเพียบหนึ่งลัดเพียบยิงไอเดอร์บานติดคือเตาบานเคสซิมเรียบน้องนุ่งได้ยิงเตาบานมวยสระคือสระวารินทัดออยเคสซิมเรียบขนมเคสซิมเรียบจังมุ้งคือเมียนดับสระน้องนุ่งจืดโรสระวารินได้ชี้กำเนิดมาไอเตาได้จีเรียบานขนมสระวารินคือเมียนปรามคุมอย่างมันพวกน้องปรามคุมนุ่งคือเมียนชุมมุ่งบัญชีขโมย แต่เมียนชุมมุกมนุษย์ท่าอาศัยฐานปัจจุบันทัดนักลงคุมนุ๊กแต่ตามพุทธเจ้าแสดงมันเมียนชุมมุกมนุษย์นุ๊กนักลงคุมนุ๊กเต๋อจะมาบอกอาตมามันเคยเมียนชุมมุกเนี่ยนุ่งเนานุ่งคุมนุ่งเต๋อตอนแต่มันเคยเมียนมนุษย์เจ้าแสดงเนานุ่งคุมนุ่งเต๋อแต่เมียนแต่ชุมมุกที่ด่าอาศัยฐานปัจจุบันท่านเนาคุมกุกันดาลคุมหรือเวกังสระวรินเกตสิมเรียบอาศัยฐานปัจจุบันเนาคุมสวายซ้อสระวรินเกตสิมเรียบแต่อดเมียนต่ออดเมียนมนุ๊กเต๋อเมียนแต่ชุ
ក្នុងឆ្នាក់ក្រមជាតិគឺគេហៅតិចគេថាឈ្មោះនោះគឺបានមកពីខេត្ត២គឺខេត្តប្រទេសមានជ័យនិងខេត្តព្រះវិហារក្នុងនោះគេប្រាប់ថាមកពីប្រទេសឆ្មាស្រុកប្រទេសឆ្មាហើយនឹងមកពីខេត្តព្រះវិហារហើយទំនុកសួរថាតើខេត្តព្រះវិហារទាំងមូលនោះអត់មានការិយាល័យបោះឆ្នោតទេឬខេត្តប្រទេសមានជ័យអត់មានការិយាល័យបោះឆ្នោតទេឬបានជាចាំបាច់បញ្ជូនឈ្មោះនេះទាំងនោះមកបោះនៅខេត្តផ្សេងនេះចំណងពោ ជារឿងដែលយើងឆ្ងល់ហើយជារឿងឃើញយើងសួរប៉ុន្តែគ្មានចម្លើយទេចំណានពុកចម្លើយបែរជាអាចនៅលើយើងទាំងអស់គ្នានេះវិភាកចាំតាមមើលទៅណាហើយក្នុងនោះទៀតសតនៅក្នុងការរៀបចំជាឈ្មោះខ្មោចឲ្យចូលមុននោះគឺគេបានដាក់ទៅតែចំពោះឃុំណាដែលឃុំណាឬការិយាល័យណាដែលគណៈបកកាន់អំណាចធ្លាប់ចាញ់កាលពីបោះឆ្នោតឃុំសង្កាត់ឆ្នាំ2012បើ คุมนาเดลกีบานสีดักเราขนมคุมนุ้ยกีมันดักชมฤกษ์เจริญต่อขนมคุมนุ้ยกีดักติดตัวประมาณปุ่ยเจ็ดแดงโดยพรำคุมเราขนมตรวจวันนี้คือคุมประสาทกีเทือกเชียดดักคุมวันนี้เชียดดักคุมสวายซอยเชียดดักโดยฉะนั้นชมุกมวยได้กีดักต่อขนมคุมเตียงใบนุ้ยคือดักติดตัวดอกฟิลคุมปีโดยแล้วคือคุมเทรนน้อยคุมเวียกรัง คุมนี้คณะปะกันนะมันบานชนิดใดเจคือบานตัวเตะใบขนมจำนวนปรัมคือคณะปะดัตเตจะตัวบานปีโดยเฉพาะบานเกี่ยวกับการยาไลเป็นแทมมุ้ยคือเมียนชมุกการยาไลเมียนเล็กโกดการยาไลมาเพื่อนมารวยดับปรัมวัดนอสลาจันทีนุขนมมุ้ยการยาไลนุคือชมุกขมอยสดต่างอ้อจำนวนผมมุ้ยร้อยเก้าสิบปีเนี่ยแล้วเมียนชมุกเนี่ยคุ้มนกนงนุบอชมุ้ยเด นั่นคือการยาไล่ทำไมสลางได้เมียนได้ชมพูนี่กี่เด็ดนี่จะมาปุ๊บนี่คือเมียนผมมวยโรยกาวสปีเนี่ยขนมการยาไล่นุ๊กคือบอกดักนี่กี่ชมพูมวยหนึ่งไงกีทายโยโมปีแคปีโดยมาปรับหนึ่งไงคือเจริญนะเนี่ยยกตึกตึกเกือบเป็นเต็นนี่คือที่เอาไว้ได้ละยืนโสดได้ได้เมียนการฟักลุยดอนกำรันนี้เฮ้ยเมียนชมพู คลาสสิกนั่นคือมนุษย์มันเนี่ยบอชโนตีดองขนมเปรตมวยไอเมียนชั่วมนุษย์ตามมันเนี่ยนั่งกีตบอชโนตบานปูนการยาไหลขนมไงแต่มวยไม่เหมือนผมเมียนชั่วปูนการยาไหลนั่งขนมเปรตแต่มวยโดยฉะนั้นไอยังคือท่ากู้อ้อยโสดได้เดลการิบจอมรบกับคณะกรรมการเจริญจอมกับบอชโนตเมียนกับคลาสลุยดองกำเริบนี่ฉะนั้นไอเนี่ยยม ให้โดยมาบันสมรภูมิยังเราตู้เตียงแคดจิมตู้เตียงเสาะวารินนั่งคือเมียนจำนวนชั่วโมงเนี่ยบอชโนตเราขนมสนามปีกวนแบบใบนี้คือขนมเสาะวารินถึงมูลเมียนผมบุญพ้นผมบุญร้อยหกสับผมมวยเนี่ยโดยฉะนั้นใบยิงโยผมบุญพ้นผมบุญร้อยหกสับผมมวยเนี่ยกุ้งหนึ่งแบบเสาะตู้เตียงแคดจิมเรียบเมียนนี่ถ่ายชั่วโมงเนี่ยบอชโนตแต่ละเมียนมนุษย์เราตีนุ๊ก คิดดับเมินเนี่ยยังมันโผล่ไอ้เบอร์กุนโยปนเนี่ยแต่กุนหนึ่งมาไปบูนแคดมินิทาเกียริจอมชเนียรุยบันแต่ให้นี่คือเจริญมวยได้สมกรกนะยังมันโผล่สมัยนี้เฮ้ยยังเธอเรื่องสมกรกดอนกำรันลูกบันเทิงปุ๊บบับสำหรับปฏิเกียรติคนเองมวยสมบัตินะ
นี่คือที่หาทาการเงียมุ้ยแดนมันเมนបដិវត្តកាជូកធ្វើការអំពាវនាវសូមឲ្យប្រជាជាតិខ្មែរទាំងមួយនគរគុំតបោះឆ្នោតមានតែការធ្វើបដិវត្តកាជូកទេដែលអាច1រំដោះប្រទេសកម្ពុជាចេញពីយួនបាន2រំលំរបបផ្ដាច់ការហ៊ុនសែនបកប្រជាជនបាន3ទៅបន្ទាប់មកអាចកសាងស្ថាប័នឯករាជ្យនិងអនុវត្តលទ្ធិប្រជាធិបតេយ្យបានព្រោះកោចោបលំអៀងបញ្ជីបោះឆ្នោតបន្លំបន្លំមានឈ្មោះខ្មោចជាង1លានលុបឈ្មោះខ្មែរពិតពិតជាង1លានដាក់ឈ្មោះយួនរាប់លានលក្ខណៈការបោះឆ្នោតនៅថ្ងៃទី28កក្កដា2013ខាងមុខនេះมันអាចទាមទារយកឯករាជ្យកម្ពុជាពីយួនបានទេខ្មែរពុំអាចរំលំរបបផ្ដាច់ការយួនហ៊ុនសែនបានទេខ្មែរនឹងពុំអាចអនុវត្តលទ្ធិប្រជាធិបតេយ្យបានទេលោកអ៊ូចលសូមធ្វើការអត្ថាធិប្បាយពីយុទ្ធវិធីនៃបដិវត្តកាឈូកបន្ទាប់ពីថ្ងៃពុពហិកាតើប្រជាជាតិខ្មែរត្រូវយកអធមនុញ្ញភាពនៃរបបសប្តាហ៍ថ្ងៃមកធ្វើអ្វីតើប្រជាជាតិខ្មែរត្រូវយកអំណាចដែលស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ខ្លួនដោយចៃដន្យយកទៅធ្វើអ្វីអ្វីដែលគេហៅថាក្រមប្រឹក្សាជាតិអន្តរការឬអ្វីដែលគេហៅថារដ្ឋាភិបាលបណ្ដោះអាសន្នសូមស្ដាប់សេចក្ដីអធិប្បាយនៃលោកអ៊ូចលដូចខាងក្រោមទាំងក្នុងស្រុកទាំងក្រៅស្រុកថ្ងៃនេះខ្ញុំសូមលើកសំណួរមួយជូនប្រជាជាតិខ្មែរទូទាំងពិភពលោកឲ្យពិចារណារកចម្លើយគឺជាសំណួរដែលតកតងលើជីវិតនៃប្រទេសកម្ពុជានិងប្រជាជាតិខ្មែរយើងតើបញ្ហាស្លាប់រស់របស់ខ្មែរមានអ្វីខ្លះចម្លើយគឺ1ឯករាជ្យប្រទេស2អំពើផ្ដាច់ការហ៊ុនសែន3លទ្ធិប្រជាធិបតេយ្យនៃប្រជាជាតិខ្មែរតើអ្វីជាវិធីដោះស្រាយចម្លើយគឺមិនមែនតាមវិធីស្រាលស្រាលសើសើព្រៀងព្រៀងនោះទេគឺខ្មែរត្រូវធ្វើបដិវត្តការឈូកដោយអហិង្សាពោលគឺមិនមែនតាមការចូលរួមបោះឆ្នោតបញ្ច្រាសស្រកីជាមួយអាយ៉ងយួនក្រោមអាណានិគមយួននោះទេគឺខ្មែរមិនអាចជឿបានថាឈ្នះឡើយគឺមិនមែនតាមការបោះឆ្នោតក្រោមអំពើផ្ដាច់ការបកប្រជាជនហ៊ុនសែននោះទេហើយក៏នឹងមិនមែនក្រោមការបន្លំរបស់កោចោបលំអៀងបន្លំបន្លំបញ្ជីបោះឆ្នោតដាក់ឈ្មោះខ្មោចដាក់ឈ្មោះយួនលុបឈ្មោះខ្មែរពិតពិតនោះទេដូច្នេះខ្មែរមិនអាចដណ្ដើមយកឯករាជ្យពីយួនរំលំរបបផ្ដាច់ការហ៊ុនសែននិងកសាងនីតិរដ្ឋដើម្បីអនុវត្តលទ្ធិប្រជាធិបតេយ្យបានតាមការចូលរួមបោះឆ្នោតនៅថ្ងៃ28កក្កដា2013នេះបានជាដាច់ខាតជំហានទី1នៃបដិវត្តការឈូកគឺពហិការពហិការគឺដើម្បីពង្រឹងជំហរនៃការតស៊ូទាមទារបន្តទៀតព្រោះខ្មែរត្រូវតែតស៊ូយកឈ្នះឲ្យបានជាដាច់ខាតពលគឺសម្រេចឲ្យបានជាដាច់ខាតនៅគោលដៅទាំង3ខាងលើនេះហេតុអ្វីបានជាប្រជាជាតិខ្មែរមិនត្រូវទៅបោះឆ្នោតព្រោះយួនត្រួតត្រាស្រុកខ្មែរជាង34ឆ្នាំហើយយួនកាត់យកព្រំប្រទល់ខ្មែរកាត់យកកោះខ្មែរមានកោះត្រល់កោះក្រចកសេះលាក់យួនទទួលបានដីសម្បត្តិដាំកៅស៊ូ99ឆ្នាំតាមព្រំដែនខ្មែរយួនយួនវាកាប់ព្រៃឈើយួនវាប្រវាញ់យកលុយទេសចរវប្បធម៌ខ្មែរគឺប្រាសាទអង្គរវត្តយួនវាត្រួតត្រារដ្ឋបាលខ្មែរយួនវាចូលក្នុងក្របសរសៃសសងខ្មែរមកខ្មែរទៅបោះឆ្នោតគឺខ្មែរឆោតឬសុកចិត្តចាញ់បោកជួយពង្រឹងយួននុបនីយកម្មបន្តដើម្បីពង្រឹងអំពើផ្ដាច់ការហ៊ុនសែនបន្តជ្រៃតែងជ្រៃតែងដែលនាំឲ្យខ្មែររឹតតែពិបាកដោះស្រាយឡើងទៀតព្រោះបកប្រជាជនហ៊ុនសែនត្រួតត្រាការបោះឆ្នោតតាមរយៈកោចោបលំអៀងនេះឯងតាមអំពើផ្ដាច់ការលើប្រទេសខ្មែរគ្រប់ខេត្តស្រុកសង្កាត់ខណ្ឌឃុំភូមិបក
ប្រជាជនបានធ្វើសន្ធិសញ្ញាឆ្នាំ2005ក្បត់ជាតិបង្ខំឲ្យស្ដេចសីហមុនីស៊ីញេដើម្បីផ្ដល់សុពលភាពឲ្យសន្ធិសញ្ញា1979 1982 1983 1985ទោះជាកិច្ចព្រមព្រៀង23ដុល្លារបញ្ជាឲ្យលុបសន្ធិសញ្ញាទាំងនេះក៏ដោយព្រោះហ៊ុនសែនជន់ផ្ដាច់ការអាចសម្លាប់ខ្មែរក្រៅប្រព័ន្ធច្បាប់ឬចាប់ខ្មែរដាក់គុកសឹកតែក្បាលចិត្តមានចាប់លោកមុំសណងដូទាំងគ្មានកំហុសបង្កើតការចោទប្រកាន់ផ្លាយផ្លាយបែបសិទ្ធិបនិមិត្តចាប់កែមសុខាចាប់សំរងស៊ីរងឈុនដាក់គុកគ្រាន់តែគេមានយោបល់ផ្សេងផ្សេងលើបូរណភាពទឹកដីខ្មែរលោកហ៊ុនសែនធ្វើច្បាប់លៀននៀបផ្ទុយពីច្បាប់និងសិទ្ធិអន្តរជាតិដើម្បីបំរើផ្ដាច់ការរបស់ខ្លួននៅស្រុកខ្មែរជំផ្ដាច់ការនេះត្រូវតែចោះចេញពីអំណាចជាដាច់ខាតតាមការបណ្ដេញនៃប្រជាជាតិខ្មែរឬតាមមធ្យោបាយអន្តរជាតិហើយត្រូវតែទទួលទោសជាដាច់ខាតដោយជំផ្ដាច់ការលៀននៀក្នុងពិភពលោកដែរដូច្នេះការចូលរួមបោះឆ្នោតដែលរៀបចំដោយកជបនិងបកប្រជាជនហ៊ុនសែនមិនស្របតាមស្តង់ដារអន្តរជាតិទេមិនគោរពសិទ្ធិសេរីភាពខ្មែរទេគឺបំរើយួនព្រោះកជបលំអៀងព្រោះបញ្ជីបោះឆ្នោតបន្លំមានឈ្មោះខ្មោចជាង1លានអ្នកលុបឈ្មោះដោយបន្លែតបន្លំជាង1លានអ្នកយួនរាប់លានអ្នកមានសិទ្ធិចូលមកបោះឆ្នោតគឺมันអាចទទួលយកបានពីប្រជាជាតិខ្មែរឬពីអន្តរជាតិទេបើបកសង្គ្រោះជាតិចូលរួមគឺជាបកប្រជាធិបតេយ្យដែលផ្ដល់ឧទាហរណ៍អាក្រក់ស្ដីពីការអនុវត្តលទ្ធិប្រជាធិបតេយ្យហើយបើចាញ់ឫឈ្នះសាសាគឺមានឈ្មោះថាជាបកចូលរួមសុំក្រឡុំក្បត់ជាតិបន្តព្រោះបកនេះមើលងាយជន់ឈ្លីសិទ្ធិប្រជាជាតិខ្មែរសេរីភាពខ្មែរតែវត្តការឈូកសូមអំពាវនាវឲ្យប្រជាជាតិខ្មែរទាំងនគរទាំងក្នុងពិភពលោកកុំបោះចោលអំណាចដែលខ្មែរយើងកំពុងមានក្នុងដៃគឺអធមមនុញ្ញភាពនៃរដ្ឋអំណាចសប្តាហ៍ថ្ងៃដូច្នេះពួកអ្នកដឹកនាំខ្មែរទាំងនេះគ្មានមុខងារឬឋានៈស្របច្បាប់ទៀតឡើយចាប់ពីថ្ងៃ5មិថុនាមកព្រោះសភាគ្មានគោរម120អ្នកទេដូច្នេះគ្មានរដ្ឋាភិបាលស្របច្បាប់ទេគ្មានរដ្ឋសភាទេគ្មានស្ដេចស្របច្បាប់ទេគ្មានស្ថាប័ននានាដូចជាក្រមប្រឹក្សាធម្មនុញ្ញកោជបក្រមប្រឹក្សារាជបល្ល័ង្កទេដូច្នេះប្រជាជាតិខ្មែរបានទទួលអំណាចដោយមិនដឹងខ្លួនជាចៃដន្យរួចមកហើយយើងត្រូវធ្វើបដិវត្តការឈូកដោយអហិង្សាបន្តកោជបគ្មានច្បាប់ឬធម្មនុញ្ញភាពដើម្បីរៀបចំការបោះឆ្នោតទេខ្មែរមិនចាំបាច់ទៅបោះឆ្នោតទេព្រោះអន្តរជាតិគេពុំទទួលស្គាល់ឡើយរីឯលទ្ធផលក៏គ្មានធម្មនុញ្ញភាពដែរពលគឺដើម្បីពង្រឹងកណ្ដាប់ដៃប្រជាជាតិខ្មែរដែលកំពុងក្តាប់រដ្ឋអំណាចរួចមកហើយនេះត្រូវយកអំណាចនេះមកក្តាប់ឲ្យជាប់កុំឲ្យរបូតពីដៃហើយត្រូវប្រើអំណាចនេះឲ្យមានប្រយោជន៍និងប្រកបដោយប្រសិទ្ធភាពដើម្បីរំដោះប្រទេសដើម្បីរំដោះប្រជាជាតិដើម្បីបំរើកសាងសិទ្ធិសេរីភាពសំណួរសំខាន់គឺតើប្រជាជាតិខ្មែរត្រូវយកអំណាចនេះទៅធ្វើអ្វីទៀតដំបូងប្រជាជាតិខ្មែរត្រូវនាំគ្នាបង្កើតក្រុមប្រឹក្សាជាតិអន្តរកាលឬបណ្ដោះអាសន្នឲ្យបានជាដាច់ខាតឬបង្កើតរដ្ឋាភិបាលបណ្ដោះអាសន្នតែម្ដងនេះជាមូលដ្ឋាននិងឧបករណ៍នយោបាយដើម្បីដោះស្រាយបញ្ហាខ្មែរក្នុងសាមគ្គីភាពស្របតាមការគោរពសិទ្ធិមនុស្សសិទ្ធិប្រជាជាតិតាមវិធីអហិង្សារួមជាមួយអន្តរជាតិគោលបំណងនៃបដិវត្តការឈូកទី1គឺរំដោះប្រទេសកម្ពុជាចេញពីយួនតើតាមវិធីណាមានប្រសិទ្ធភាពបើយើងពឹងលើអង្គការសហប្រជាជាតិជាវិធីត្រឹមត្រូវស្របច្បាប់ព្រោះយើងយកកិច្ចព្រមព្រៀងប៉ារី23ដុល្លារ1991ជាមូលដ្ឋានជាការត្រឹមត្រូវហើយខ្លាំងព្រោះយើងយកប្រជាជាតិខ្មែរជាមូលដ្ឋាន2រំដោះប្រជាជាតិខ្មែរចេញពីអំពើផ្ដាច់ការនៃបកប្រជាជនហ៊ុនសែនតាមវិធីណាសហរដ្ឋអាមេរិកគេផ្ដល់ទោសហ៊ុនសែនជន់ផ្ដាច់ការជាច្រើនលើកច្រើនគ្រាមកហើយឧទាហរណ៍ច្បាប់533នៃសភាតំណាងរាស្ត្រយើងធ្លាប់ឮគេនិយាយពីលោកដាណារ៉ូរ៉ាបាក់កឺមកហើយច្បាប់ថ្មីនេះលេខ163នៃសភាតំណាងរាស្ត្រនៅក្នុងខែកក្កដា2013ខ្មែរត្រូវធ្វើបដិវត្តការឈូកដេញហ៊ុនសែនជន់ផ្ដាច់ការគឺធ្វើដោយប
ដែលវត្តនៅទុយនីស៊ីដេញបិណ្ណាលីដូចបដិវត្តនៅអេស៊ីបដេញមូបារ៉ាក់អញ្ចឹងបានអាចក្រេកពីយួនហើយបានសេរីភាពពីជនផ្ដាច់ការរួចហើយទើបយើងអាចកសាងរៀបចំអនុវត្តលទ្ធិប្រជាធិបតេយ្យហើយរៀបចំការបោះឆ្នោតដូចនៅទុយនីស៊ីដូចនៅអេស៊ីបបាននេះគឺជាគោលដៅទី3ទើបយើងចាប់ផ្ដើមកសាងសង្គមយុត្តិធម៌ឲ្យមាំរឹងប៉ឹងបានដូច្នេះតើតែសម្រេចបានដំណោះស្រាយធំធំពីរជាដំបូងសិនទើបប្រទេសខ្មែរមានមូលដ្ឋានរឹងមាំដើម្បីអនុវត្តលទ្ធិប្រជាធិបតេយ្យបានដូច្នេះការមិនទៅបោះឆ្នោតឬពហិការគឺដើម្បីដេញហ៊ុនសែននិងប្រាប់បកនយោបាយនានាថាប្រជាជាតិខ្មែរអស់សុខចិត្តលើពួកគេទាំងនោះទៀតហើយដើម្បីរំដោះជាតិនិងរំលំរបបផ្ដាច់ការប្រទេសកម្ពុជាជាប់ចិត្តបន់នេះជារដ្ឋខ្វះធម្មនុញ្ញភាពម្យ៉ាងទៀតការធ្វើពហិការគឺដើម្បីប្រាប់អ្នកនយោបាយខ្មែរថាប្រជាជាតិខ្មែរឈប់ប្រគល់អំណាចឲ្យពួកខ្លួនពុករលួយសុំក្រឡុំក្បត់ជាតិទៀតហើយព្រះឯកលទ្ធផលរបស់ឆ្នាំនេះក៏គ្មានតម្លៃដែរពុំស្រុកច្បាប់ទេព្រោះស្រុកខ្មែរគ្មានធម្មនុញ្ញភាពស្ដេចសព្វថ្ងៃក៏អស់ធម្មនុញ្ញភាពដែរគ្មានសិទ្ធិអ្វីទាំងអស់ទោះការប្រើសិទ្ធិលើកទោសឲ្យសំរងស៊ីតាមការបញ្ជាពីហ៊ុនសែនក៏មិនស្រុកច្បាប់ដែរស្រុកខ្មែរគ្មានតំណែងរាជទេគ្មានប្រសិទ្ធិទេគ្មានក្រុមប្រឹក្សាធម្មនុញ្ញទេគ្មានក្រុមប្រឹក្សាបរិយបលាំងទេហ៊ុនសែនអស់នាទីជានាយករដ្ឋមន្ត្រីហើយគឺជាជនក្បត់ជាតិគឺជាជនផ្ដាច់ការប្រទេសខ្មែរគ្មានរដ្ឋអំណាចតទៅទៀតទេដូច្នេះអំណាចទាំងអស់ឋិតនៅក្នុងកណ្ដាប់ដៃប្រជាជាតិខ្មែររួចមកហើយតាំងពីថ្ងៃ5មិថុនា2013មកម្ល៉េះបើប្រជាជាតិខ្មែររើសក្រុមប្រឹក្សាជាតិអន្តរការឬរដ្ឋាភិបាលបណ្ដោះអាសន្នគឺក្រុមប្រឹក្សាជាតិឬរដ្ឋាភិបាលបណ្ដោះអាសន្ននេះឯងដែលនឹងមានភាពស្របច្បាប់ព្រោះចេញពីឆន្ទៈប្រជាជាតិខ្មែរទាំងមូលនិយាយពីក្រុមប្រឹក្សាជាតិអន្តរការឬរដ្ឋាភិបាលបណ្ដោះអាសន្នបើត្រូវបានរើសដោយប្រជាពលរដ្ឋហើយត្រូវចាត់ធ្វើការភ្លាមជាបន្ទាន់តាមគោលការណ៍ផ្សះផ្សាជាតិបង្រួបបង្រួមជាតិខ្មែរក្រៅស្រុកនិងក្នុងស្រុកក្រុមអាណាព្យាបាលអង្គការសហប្រជាជាតិនិងអាណាព្យាបាលនៃប្រទេសទាំង19នៃកិច្ចព្រមព្រៀងប៉ារីសគោលដៅជាបន្ទាន់គឺដេញយួនដើម្បីយកឯករាជ្យដេញហ៊ុនសែនឲ្យចេញពីរបបផ្ដាច់ការដើម្បីយកសេរីភាពជូនប្រជាជាតិខ្មែរទើបកសាងប្រទេសកម្ពុជាឲ្យក្លាយជានិតិរដ្ឋគោលដៅទាំងបីនេះខ្មែរមិនត្រូវចរចាជាដាច់ខាតជាមួយភាគីណាទាំងអស់មតិយោបាយនិងវិធីរំដោះប្រទេសយកឯករាជ្យប្រជាជាតិខ្មែរត្រូវពឹងលើអង្គការសហប្រជាជាតិនិងប្រទេសមហាអំណាចនានាជាពិសេសប្រទេសទាំង19នៃកិច្ចព្រមព្រៀងប៉ារីសថ្ងៃ23តុលា1991ក្រុមប្រឹក្សាជាតិអន្តរការគឺជាស្ថាប័នតំណាងប្រជាជាតិខ្មែរទាំងមូលរួមបានទទួលអំណាចពីឆន្ទៈប្រជាជាតិខ្មែរនៅពេលនោះស្រុកខ្មែរអស់មានលំនាំងរាជទៀតហើយអស់មានគណៈបកនានាទៀតហើយអស់មានរដ្ឋាភិបាលទៀតហើយគឺរដ្ឋាភិបាលជាតិបណ្ដោះអាសន្ននេះឯងជាអ្នកគ្រប់គ្រងបន្តពេលនោះគេត្រូវភ្ជួររដ្ឋធម្មនុញ្ញជួស្ថាប័នធំធំខ្លះការបោះឆ្នោតនឹងធ្វើនៅពេលណាដែលខ្មែរមានរដ្ឋធម្មនុញ្ញថ្មីដែលប្រជាជាតិខ្មែរបានរើសតាមការបោះប្រជាមតិអន្តរការត្រូវការជំនួយគ្រប់បែបយ៉ាងពីអន្តរជាតិមានអង្គការសហប្រជាជាតិស្របតាមកិច្ចព្រមព្រៀងថ្ងៃ23តុលា1991ជាការសំខាន់ណាស់ខ្មែរគ្រប់និន្នាការអាចរួបរวมគ្នាបាននៅក្នុងអន្តរកាលនេះលុះចប់អន្តរកាលហើយទើបខ្មែរអាចបង្កើតជាគណៈបកនានាដើម្បីប្រកួតប្រជែងគ្នាកសាងស្រុកតាមសមត្ថភាពក្រុមរៀងរៀងខ្លួនក្នុងរបបប្រជាធិបតេយ្យតាមអាណត្តិសភាតាមរដ្ឋាភិបាលគឺតាមបែបបទនេះហើយទើបខ្មែរអាចនិយាយពីការផ្សះផ្សាបង្រួបបង្រួមជាតិបានដើម្បីសម្រេចគោលដៅខ្មែរ៣យ៉ាងខាងលើមិនមែនផ្សះផ្សារួបរวมគ្នាដើម្បីចូលរួមបោះឆ្នោតពង្រឹងយន្តលោកបនីយកម្មនិងពង្រឹងអំពើផ្ដាច់ការហ៊ុនសែននោះទេពេលបញ្ចប់អន្តរការខ្មែរនឹងអាចពង្រឹងលទ្ធិប្រជាធិបតេយ្យបានតាមការបោះឆ្នោតរវាងខ្មែរនិងខ្មែរតាមការបង្កើតគណៈបកស្របតាមច្បាប់ស្ដីពីគណៈបកជា
ដំបូងខ្មែរត្រូវជជែកគ្នាសិនពីប្រព័ន្ធបោះឆ្នោតមានការជជែកគ្នាពីការបោះឆ្នោតជាពីរលើកជាដើមលើកទី1លើកទី2ដូចនៅប្រទេសបារាំងលក្ខដើម្បីគោរពឆន្ទៈខ្មែរដើម្បីរួមរងគ្នាក្នុងការបោះឆ្នោតនិយាយពីក្រុមប្រឹក្សាជាន់ខ្ពស់នានាសម្រាប់ជួយធ្វើការក្នុងអន្តរកាលប្រជាជាតិខ្មែរត្រូវតែដេញជនផ្ដាច់ការចេញឲ្យបានជាដាច់ខាតដូចនៅទូនីស៊ីនៅអេស៊ីបហើយត្រូវចាប់ជនផ្ដាច់ការនានាយកទៅកាត់ទោសតាមច្បាប់គេមិនត្រូវទុកឲ្យអក្រិតជនសង្គ្រាមឬអក្រិតជនប្រឆាំងមនុស្សជាតិរួចខ្លួនទេនៅសតវត្សទី21នេះឧទាហរណ៍លោកហ៊ីសែនហាប្រេប្រទេសឆាតត្រូវគេចាប់ខ្លួននៅឆ្នាំ2013នេះក្រោយពីបានធ្វើអក្រិតកម្មជាង30ឆ្នាំមកហើយគេចាប់អង្គតជននានានៅយូហ្គោស្លាវីនៅលីបេរីយ៉ាលក្ខនេះជាភារកិច្ចនៃក្រុមប្រឹក្សាជាន់ខ្ពស់សម្រាប់យុត្តិធម៌ដែលត្រូវការជំនួយក្នុងការសិក្សានិងសមត្ថភាពពីអន្តរជាតិជាចាំបាច់គ្រប់ដំណាក់កាលនៃបដិវត្តការជួបខ្មែរត្រូវពឹងលើអន្តរជាតិមានអង្គការសហប្រជាជាតិនិងហត្ថលេខីនានាស្របតាមកិច្ចព្រមព្រៀងប៉ារីសថ្ងៃ23តុលា1991គឺនៅគ្រប់ករណីទាំងអស់អ្វីដែលខ្វះនៅប្រទេសកម្ពុជាសព្វថ្ងៃគឺឆន្ទៈនយោបាយនិងគំនិតស្នេហាជាតិមានការគោរពសិទ្ធិមនុស្សព្រោះជនក្បត់ជាតិក្រាញបន្តយកឆន្ទៈខ្ញុំកញ្ចះយួនសក្តិភូមិមករសាទុកក្នុងសន្តានចិត្តខ្លួនដើម្បីប្រយោជន៍តខ្លួនគ្រួសារខ្លួនដល់ដែរនៅចុងបញ្ចប់នៃការធ្វើបដិវត្តការឈូកគឺប្រជាជាតិខ្មែរជាអ្នករើសរបបគឺខ្មែរត្រូវរើសរដ្ឋធម្មនុញ្ញមួយតាមការបោះឆ្នោតប្រជាមតិសំខាន់ណាស់ខ្មែរត្រូវតែសម្រេចឲ្យបានដើម្បីជាមូលដ្ឋាននៃរដ្ឋធម្មនុញ្ញថ្មីពុំនោះទេគឺខ្មែរចាញ់បោកពួករាជានិយមកញ្ចះចិនកញ្ចះយួនសុំក៏លំក្បត់ជាតិទៀតហើយខ្មែរមិនត្រូវធ្វើការចរចាបន្លំបន្លំទៀតទេប្រជាជាតិខ្មែរត្រូវអនុម័តរដ្ឋធម្មនុញ្ញមួយឲ្យបានពលគឺខ្មែរគ្រប់ទិសទីត្រូវដកយកគំនិតលទ្ធិប្រជាធិបតេយ្យនានានៅអឺរ៉ុបខ្លះនៅបារាំងខ្លះនៅសហរដ្ឋអាមេរិកខ្លះនៅអាស៊ានខ្លះមកអនុវត្តជាពិសេសត្រូវរក្សាវប្បធម៌ខ្មែរឲ្យបានជាដាច់ខាតនេះគឺជាភារកិច្ចរបស់ក្រុមប្រឹក្សាជាន់ខ្ពស់ផ្នែកសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដំណើរការល្អនៃក្រុមប្រឹក្សាជាតិបណ្ដោះអាសន្នត្រូវពឹងលើអន្តរជាតិនេះជាភារកិច្ចនៃក្រុមប្រឹក្សាជាន់ខ្ពស់ទំនាក់ទំនងអន្តរជាតិព្រោះខ្មែរជាប្រទេសតូចទន់ខ្សោយវេទនាជាងពាក់កណ្ដាលសតវត្សមកហើយខ្មែរត្រូវការជំនួយគ្រប់បែបយ៉ាងពីមហាអំណាចមានជំនួយបច្ចេកទេសមានជំនួយហិរញ្ញវត្ថុដើម្បីកសាងជាតិដូចជាមូលធនសម្រាប់ចំណាយដើម្បីចម្រាញ់យកធនធានប្រេងកាតរ៉ែប្រេងឈើមច្ឆាជាតិលក្ខដើម្បីជាប្រយោជន៍ប្រជាជាតិខ្មែរយើងត្រូវការពឹងអង្គការសហប្រជាជាតិនិងប្រទេសនានានៅក្នុងកិច្ចព្រមព្រៀងប៉ារីសថ្ងៃ23តុលា1991កម្មវិធីសង្គមគិច្ចនៃបដិវត្តការឈូកក្នុងពេលអន្តរកាលគឺជារឿងចាំបាច់តែជារឿងបន្ទាប់បន្សំព្រោះគេមិនត្រូវຕົកជាអត្តភាពសម្រាប់បដិវត្តទេព្រោះអត្តភាពធំធំនៃបដិវត្តគឺការទាមទារឯករាជ្យសិនរំលំរបបផ្ដាច់ការសិននិងកសាងនីតិរដ្ឋលទ្ធិប្រជាធិបតេយ្យឧទាហរណ៍ដើម្បីដោះស្រាយបញ្ហាចាស់ប្រជាជាដូចជាជូនគាត់$10ដុល្លារក្នុងមួយខែឬក៏ជួយមើលអ្នកជំងឺដោយឥតគិតថ្លៃនេះគឺជាភារៈរបស់ក្រុមប្រឹក្សាជាន់ខ្ពស់នៃសន្តិសុខសង្គមត្រូវរំលឹកផងដែរថាបដិវត្តការឈូកត្រូវអនុវត្តអនុសាសន៍នៃសហភាពអឺរ៉ុបឲ្យបានដែលមានគោរពសិទ្ធិមនុស្សឬរចនាសម្ព័ន្ធកោចបោបញ្ឈប់ការរំលោភយកទឹកដីបញ្ឈប់ការបំផ្លាញប្រៃឈើប្រយុទ្ធអំពើពុករលួយប្រយុទ្ធនីតិរដ្ឋភាពដោះលែងអ្នកទោសនយោបាយលក្ខរឿងជួយកម្មករឲ្យមានបៀវត្សរ៍ឧទាហរណ៍$150ក្នុងមួយខែជាការសំខាន់ណាស់
เรื่องช่วยในรัฐการอบานประคายปีรอยหาสับดอลลาร์เมคายจะการจำบัดนี่เจียเพระในกรมประชาจรปูในการเงินหนึ่งสังคมกันรีอันิสัตเตรเมียนอาหารุปกรนำไปเรียนบรรทอนในมหาวิทยาลัยนี่เจียเพระกันในกรมประชาจรปูในการอบรมเชียร์กลายเป็นนี่โดยเชียร์ดำลายดำลายใส่อบานมุดป้อนเรียนนงวยกิโลกรัมนี่คือเจียเพระในกรมประชาจรปูในกสิกรรมอุตสาหกรรมสปะกรรมในทราบหนึ่งประเชิญหรืออาการจดดำไลสั่งหรือก็ดำไลอักิสนีหรือก็การบรรจออัตราธนียกีมกตรมมวยเพรอยดังนี้เจียเพรกันในกรมประชาจรพัวในสาธกันหนึ่งเฮรัญวัตโธย่อมในยีหมกนี้คือสำหรับเตือนเลือกการปฏิญญบายในคณะปะสังโฆเชียปีปลัวคณะปะสังโฆเชียกลุ่มอาจกรุบสำหรับกูได้ถึงนี้บานเต้บาคณะปะสังครุเจ็ดมันชเนี่ยสักได้สันนิษฐานประชิดเจ็ดขมายเมียนอำนาจเหนือขนมได้รวยหายการมันตกบอชนาวคือเชี่ยออกกะได้ประชิดเจ็ดขมายสไลด์ปลอกกะเชี่ยมาฮาวลาเลธาเนี่ยโยบายขมายสับไงป้ออำนาจหายตั้งแต่จ่อแสงปีอำนาจบาประชิดเจ็ดขมายในแต่ตกบอชนาวคือขมายสลับรู้ขมายในแต่มันโยธาครูนเมียนอำนาจเหนือขนมได้สับไงในพ้องขมายไตรเทอร์หม่อห้าปฏิกรรมน้อมคืนหรือดำนางอัตเวขนมกรมประชาจิตอันตรกาลกาทเวแปะกาคือดำใบกลมเอาขมายนาขอเตี้ยคือบ่งหางปีกาปลายยาจัดในปอดขมายมันเอาปลอดเตสลับหรือครวนไอสลับลดบ่มีโจพลึงคือดำใบรุมล็อกปลอดเตดันอำนาจตัดกาก่อสร้างระบบประชาธิปไตยนั่นไงกาโจรวมกว่าชนะคือเกี่ยวกาจันเบายวนจันเบาเนี่ยนโยบายขมายคือการลดโจชั่วมรณะดำใบสลับลดบ่มีโจพลึงแต่ไอ้กาคือเสียกาต่อสู้สอบตามประโยชน์ขมายพร้อมสอบตามอนุสัสดับรำใบยางในลูกสุริยาสุบดีในองค์การสหประชาชาติพร้อมหนึ่งสอบตามอนุสัสรำใบคอระบบสหกุมเอรพองให้นำใบพิจารณาเตรียมยกประโยชน์เลือกฉบับเนียนในสหรัฐอเมริกเลขประมาณ33ใบร้อยประมาณ1,160คือฉบับประสพีนั่งสะเพียดำนางเรียได้ปีอกรตกรรมระบอคนแสนเปียไอ้กาคือเจียยึดทวิธีได้สอบตามอนุสาหนึ่งกลุ่มนักอันตรายเราโยกองการสหประชาชาติหนึ่งยกกัดปรมเปลี่ยนปารีทั้งไงมาภัยใบตัวลามไปปอนประมวลรายการสมุ่ยเกี่ยมูลฐานคือดันใบประเทศขมายประชาชาติขมายนั่งหลักที่ประชาชาติไต้ชนะมันแม่นเจียกาจะอาเปาดันใบจังเกี่ยมวยเมียอาเปาบอลล้อมหนุ่มเต้ก็หลายปฏิบัติการชุกคือดันใบรมรอบประเทศเกี่ยมอนซันปลัวประเทศยืนมันตอนบานไอกริเต้ปลัวประชาชาติขมายมันตอนเมียนสไลเพียตีปลัวประเทศขมายมันตอนเมียนลัทธิประชาธิปไตยตีโปลคือขมายตะดังยวนนั่งตุ่มและระบบรัฐการนั่งกรมสมกรลุ่มบัตรเชียดเฉียมมนสันเติมขมายอาจก่อสร้างมูลฐานเศรษฐกิจเสรีมูลฐานสังคมกิจมูลฐานกรุบสติมนุษย์นั่งมูลฐานนโยบายดำใบลัทธิประชาธิปไตย